កូនស្រីរួដោយសារគុណឪពុកបើឪពុកមាន3យ៉ាងនេះកូនស្រីនឹងបានពោធំធំទៅថ្ងៃអនាគតឪពុកដែលចេះគ្រប់គ្រងនិងរក្សាភាពស្ងៀមស្ងាត់ពេលខឹងរងចាំរហូតដល់កំហឹងស្ងប់កាត់ឲ្យបានម៉ត់ចត់និងដោះស្រាយគ្រប់បែបយ៉ាងដោយភាពស្ងប់ស្ងាត់បំផុតនឹងក្លាយទៅជាគំរូសម្រាប់កូនកូនទៅថ្ងៃមុខហើយជាពិសេសបើមានកូនស្រីនោះគាត់នឹងក្លាយទៅជាមនុស្សដែលមានសំណាងដល់កូនកូនទៅថ្ងៃមុខខាងក្រោមនេះជា3យ៉ាងដែលឪពុកល្អត្រូវមានដើម្បីជួយសន្សំពោឲ្យកូនកូន1ប្រយ័ត្នពាក្យរបស់អ្នកគ្រោះមហន្តរាយកើតចេញពីមាត់នេះបង្ហាញពីគ្រោះថ្នាក់ពីការនិយាយពាក្យគំរោះគំរើយព្យាបាទនិងអាក្រក់កម្មផលនៃការនិយាយគឺជាអំពើបាបដ៏ធ្ងន់បំផុតមួយរបស់មនុស្សដើម្បីរស់នៅជាមួយគ្នាគឺទាមទារឲ្យមានការយោគយល់ការចែករំលែកនិងសេចក្តីស្រឡាញ់ដូច្នេះកុំប្រាពាក្យចេះប្រមាថមនុស្សជុំវិញខ្លួនយើងពេលមានចំនួនបើឪពុកចេះគ្រប់គ្រងការនិយាយកូនស្រីក៏រៀនសូត្របានត្រឹមត្រូវនៅពេលធំឡើងពួកគេនឹងរៀបការជាមួយនឹងបុរសដែលមានចិត្តធ្ងន់ដោយឪពុករបស់គេ2ដឹងពីរបៀបគ្រប់គ្រងកំហឹងជីវិតនេះមានសម្ពាធច្រើនដែលធ្វើឲ្យបុរសពេលខ្លះមិនអាចនៅស្ងៀមបានហើយថែមទាំងស្រែកដាក់កូនថែមទៀតផងប៉ុន្តែឪពុកទាំងឡាយគួរចងចាំថាកំហឹងនេះនឹងប៉ះពាល់ដល់ស្មារតីរបស់កូនកូនដែលមើលមិនឃើញធ្វើឲ្យពួកគេឈឺចាប់យ៉ាងខ្លាំងឪពុកគួរតែចេះគ្រប់គ្រងនិងរក្សាភាពស្ងៀមស្ងាត់ពេលខឹងចាំរហូតដល់កំហឹងស្ងប់ក៏ឲ្យបានម៉ត់ចត់និងដោះស្រាយគ្រប់បែបយ៉ាងដោយសន្តិវិធីនៅពេលដែលឪពុកចេះគ្រប់គ្រងកំហឹងកូនស្រីក៏នឹងធ្វើតាមដែលឃើញវាជាគំរូមួយដើម្បីរៀនឲ្យអនាគតរបស់កូននឹងមានភាពទន់ភ្លន់និងសន្តិភាពបំផុត3រក្សាភ្លើងនៃសុភមង្គលសម្រាប់គ្រួសាររបស់អ្នកនៅក្នុងគ្រួសារសុភមង្គលរបស់ឪពុកម្ដាយគឺជាកម្លាំងតែមួយគត់ដែលជួយឲ្យកូនមានមោទនភាពនិងខិតខំដើម្បីក្រោកឡើងនៅក្នុងជីវិតកុមារប្រៀបបាននឹងក្រដាសទទេមួយដែលស្រូបយកអ្វីៗគ្រប់យ៉ាងដែលមើលឃើញនិងមានអារម្មណ៍គ្រប់យ៉ាងនៅក្នុងជីវិតក្នុងគ្រួសារដែលមានសន្តិភាពដែលឪពុកម្ដាយស្រឡាញ់គ្នានិងគោរពគ្នាទៅវិញទៅមកកូននឹងចេះស្ដាប់បង្គាប់ស្រឡាញ់និងគោរពឪពុកម្ដាយយ៉ាងខ្លាំងយើងអាចមើលឃើញថាការចងចាំនិងសេចក្តីស្រឡាញ់របស់ឪពុកចំពោះគ្រួសាររបស់គាត់គឺជាគន្លឹះនៃសុភមង្គលរបស់កូនគាត់